បើប្អូនរៀបចំចរិយាមារយាទល្អពីឥឡូវទៅប្អូនបានបុណ្យនឹងយកមកប្រើក្នុងជីវិតតទៅមុខទៀត។ បើប្អូនយឺតក្នុងការរៀបចំចរិយាមារយាទនឹងឲ្យល្អ ប្អូនអត់បានយកបុណ្យនឹងទៅប្រើទេ។ និយាយឲ្យស្រួលស្ដាប់ យើងធ្វើស្រែ យើងធ្វើស្រែដើមដៃ យើងបានផលពីដើមដៃ មិនចឹងគូណា? បើយើងចាំដល់ចុងដៃ ធ្វើស្រែចុងដៃ បានផលក៏ចុងដៃ បានផលក៏អត់សូវល្អ។ យ៉ាងណាកូនប្រុសស្រីណាចេះធ្វើល្អពីក្មេងទៅ រៀបចំខ្លួនឲ្យល្អ ស្លៀកពាក់ឲ្យល្អ មាត់កហ្នឹងក៏ឲ្យល្អ រឹកពៀហ្នឹងក៏បានសមរម្យ ទៅណាអាត្មាថាអត់មានរឿងអត់ការងារធ្វើទេ ព្រោះរាល់ថ្ងៃនេះអ្នកកាន់សញ្ញាបត្រមិនជាខ្វះប្រមាណទេ ប៉ុន្តែពិបាកកែ ពិបាកកែអីគេ ចរិតរឹកពៀនេះពិបាក។ ហើយបើយើងបានល្អពីឥឡូវទៅ ប្អូនដូចជាមានដុំពេជ្រមួយអញ្ចឹង ត្រូវតែពេលឆ្នៃអីទៀតទេ ហើយមនុស្សល្អចូលទៅណាក៏គេតាមរដែរ ពីព្រោះវាពិបាករកដូចជាដុំពេជ្រចឹង សំបីនៅកដាលដុំថ្មក៏គេមិនទៅ ក៏គេពុះបំបែកដុំថ្មដើម្បីយកអីគេក្នុងគ្នា យកដុំពេជ្រនឹងយកមកធ្វើជាតោងក ឬក៏គ្រឿងអលង្ការដែរ។ យ៉ាងណាមនុស្សល្អពិបាករ ហើយប៉ុន្តែមនុស្សល្អហ្នឹងអ្នកណាអ្នកកែច្នៃ អ្នកណាគេ ខ្លួនយើង អត់អាចអ្នកណាមកជួយយើងបានទេ ត្រូវអប់រំមើលចរិតរឹកពៀយើងរាល់ថ្ងៃហ្នឹង វាសមវារុំវាល្អ ចេះស្ដាប់ម៉ែស្ដាប់ឪ ចេះប្រឹងប្រែង ចេះទទួលខុសត្រូវអី។ នៅអាត្មាស្រឡាញ់ការងារមួយ លោកគ្រូទៅជប៉ុន អឺមិនមែនថាលើកស្រុកគេស្រុកឯងទេ ប៉ុន្តែថាក្មេងៗរៀនថ្នាក់បឋមមក គឺគេបង្រៀនអាការទូខុសត្រូវ បន្ទប់ទឹកលាងស្អាតអត់ ថ្នាក់រៀនរៀបចំស្អាតអត់ កន្លែងហូបបាយហូបទឹក គេហូបបាយនៅសាលា កន្លែងនឹងស្អាតអត់ អទំហងជួត្រង់អត់ គេយកចិត្តទុកដាក់ទៅលើចរិយាមារយាទរបស់សិស្សនឹងជាជាងបន្ទុករបស់សិស្សនៅក្នុងមុខវិជ្ជានឹងមួយមួយទៅទៀត សំខាន់អញ្ចឹងណាកូនណា។ ហើយយើងមើល ថ្មលើកតិចទៅ ដោយសារខ្ញុំកណាកាពីចូលឆ្នាំហ្នឹងទៅកម្មវិធីនៅជប៉ុនហ្នឹង ពេលធ្លាក់កប៉ាល់ហោះ អាកានងជួយដី ជួយដី អាកប៉ាល់ហោះទូចហោះទៅដើម្បីជួយអ្នកជួយដី ដល់ហោះទៅវាមិនបានគិតទៅប៉ះនឹងអាកប៉ាល់ហោះធំ ដល់ហើយវាមិនធ្លាក់មក អាកប៉ាល់ហោះធំធ្លាក់ ដល់ធ្លាក់ភ្លើងវាមិនឆេះកប៉ាល់ហោះ ហើយបើយើងម្នាក់ម្នាក់ស្លន់ស្លោមិនទៅប្រជែងគ្នាចេញពីទ្វារកប៉ាល់ហោះ មែនទេទាំងអស់គ្នាណា? ប៉ុន្តែទ្វារកប៉ាល់ហោះចេញបានប្រហែលប្រហែលមិនប្រហែលដង ម្នាក់ម្ដងចេញបានប្រហែលអ្នក ទ្វារកប៉ាល់ហោះចេញបានតែម្នាក់ទេ ទុយបើយើងប្រជែងគ្នាចេញបានលឿនទេ? អត់ទេ។ ប៉ុន្តែមនុស្សស្រុកនឹងគឺជាមនុស្សមានវិន័យ គឺគេអត់ប្រជែងគ្នាទៅមុខទេ គេតម្រង់ជួរនៅកៅអីណា គេតម្រង់ជួរបបបបបបតាមមនីតិ ចេញមនុស្សអស់2 300នាក់ចេញផុតពីកប៉ាល់ហោះ អត់មានអ្នកស្លាប់ទេ។ ហើយគេអរគុណ អរគុណអីគេទាំងអស់គ្នាដឹងទេ? អរគុណអីគេទាំងអស់គ្នាដឹងទេ? អរគុណការមានវិន័យ ការគោរពអាហ្នឹងណា ហើយដែលគេចង់ឲ្យសិស្សគេមានណា គឺគេមានអាហ្នឹងហ្មង គោរព ឧទាហរណ៍ថាបើយើងឡើងចដើយន្តណាបើយើងធម្មតាឯងឡើងចដើយន្តអញជិះតាណាក៏បានដែរចដើយន្តជិះខាងឆ្វេងក៏បានខាងស្ដាំក៏បានដែរធ្វើម៉េចអញជិះនៅនោះអត់ទេបើយើងឡើងហើយអត់ដើរត្រូវឈរមួយចំហៀងទុកឲ្យអ្នកដែលឡើងចដើយន្តហើយដើរគេដើរមួយចំហៀងតោះនេះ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 ស្ដាប់មិនយល់ទេមើលតមើលយកចដើយន្តមកបង្ហាញហ្មងបាទ ដល់ចេះគាត់តែទាញត្រឡប់មកវិញថាចេះទេថាអឺបងប្អូនប្អូនបានមិញអាត្មាអាត្មាមកជួបមួយព្រះអង្គគ្រូអីមួយលោកគ្រូអាចារ្យថាឲ្យបងប្អូនប្អូននមស្ការប្រតនត្រ័យមុនសមាទានសិលចង់ឲ្យបងប្អូនបានធ្វើបុណ្យហើយបុណ្យនឹងឯងជួយតម្រែតម្រង់ជីវិតបងប្អូនទាំងអស់គ្នាប៉ុន្តែត្រូវធ្វើបុណ្យនឹងជារឿយរឿយមិនអាចធ្វើបុណ្យតែម្ដងនឹងបានទេណាទាំងអស់គ្នាយល់ទេទាំងអស់គ្នាណាហ្នឹងហើយ។